បាទសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូសូមបង្ហាញសំណួរមួយដែលលោកគ្រូដកស្រង់ចេញពីវិញ្ញាសាដែលលោកគ្រូបង្រៀនតាមអនឡាញណាហើយលោកគ្រូចង់ចែករំលែកទៅបងប្អូនដោយគិតថាវាសំខាន់ណាហើយបងប្អូនមើលនេះតើគ្រូល្អមួយរូបត្រូវប្រកបដោយលក្ខណៈសម្បត្តិអ្វីខ្លះអញ្ចឹងសម្រាប់បងប្អូនយើងដែលប្រឡងគ្រូបង្រៀនសំណួរនេះស័ក្តិសមណាស់សម្រាប់ឲ្យបងប្អូនចេះណា ជាបងប្អូនត្រូវដឹងលក្ខណៈសម្បត្តិរបស់គ្រូល្អបាទសូមបងប្អូនទាំងអស់គ្នាជួយចុចសាប់ស្ក្រាបម្នាក់មួយផងដើម្បីងាយស្រួលក្នុងការតាមដានវីដេអូមេរៀនដែលខ្ញុំផុសជូនជាបន្តបន្តជាងបងប្អូនមើលទី1បាទត្រូវមានកាយសម្បទាយើងនិយាយដល់កាយសម្បទាមមួនកាយសម្បទាមមួនរហ័សរហួនវាងវៃតើអ្នកបងប្អូន ត្រូវចេះថែទាំសុខភាពឲ្យបានល្អមានក្បួនអនាម័យត្រឹមត្រូវគឺហូបស្អាតផឹកស្អាតរស់នៅស្អាតកាយសម្បទាក៏ជាចំណុចសំខាន់ដែរណាគ្រូល្អតើមានកាយសម្បទាមមួនມັນអាចបង្រៀនថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធឈឺណាថ្ងៃពហស្មោថ្ងៃសុក្រថ្ងៃសៅរ៍ឈឺទៀតអត់ទេកាយសម្បទាមមួនសុខភាពគាត់ល្អក៏រហ័សរហួនគាត់វាងវៃគឺជាចំណុចល្អមួយសម្រាប់គ្រូណា បន្តទៀតយើងនិយាយដល់វិជាសម្បទាវិជាសម្បទារបស់គ្រូគាត់បីទូលំទូលាយទាំងវិជាខាងសង្គមនិងវិជាសាស្ត្រមានតែទាំងទៅលើទ្រឹស្ដីទៅលើការអនុវត្តគឺត្រូវតែច្បាស់ហើយគាត់ផ្ទេរទៅកាន់សិស្សដោយឥតលាក់លៀមទេបងប្អូនណាគ្រូដែលលាក់លៀមមិនមែនជាគ្រូល្អទេអញ្ចឹងផ្ទេរទៅកាន់សិស្សដោយគ្មានការលាក់លៀមពិសេសត្រូវស្វ័យសិក្សាជាប់ជាប្រចាំដើម្បីពង្រឹងនិងពង្រីកលើចំណេះដឹងរបស់ខ្លួនឲ្យកាន់តែរឹងមាំនិងទូលំទូ
វិធីសាស្ត្រច្បាស់លាស់ក្នុងការផ្ទេរទៅឲ្យសិស្សបំណិនសម្បទាឃើញទេយើងមើលតទៀតបាទត្រូវមានចរិយាសម្បទាថ្លៃថ្នូរគឺមានសីលធម៌ល្អសុជីវធម៌ខ្ពស់អាកប្បកិរិយាទន់ភ្លន់និងមានគុណធម៌ដ៏ថ្លៃថ្លាស័ក្តិសមជាបុគ្គលគំរូគួរគោរពយកតម្រាប់តាមសំខាន់ណាស់បងប្អូនណាចរិយាសម្បទានេះសិតតែជាពាក្យសំខាន់សំខាន់ដែលបងប្អូនត្រូវចាំណាមានមនសិការខ្ពស់ចំពោះវិជ្ជាជីវៈរបស់ខ្លួនសំខាន់ណាស់បងប្អូនណាគ្រូល្អត្រូវមានវិជ្ជាជីវៈវិជ្ជាជីវៈចំពោះអាជីពការងាររបស់ខ្លួនមានន័យថាបង្រៀនដោយក្តីស្រឡាញ់ដោយក្តីស្រឡាញ់ចេញពីបេះដូងមិនរំពឹងចង់និងរំពឹងចង់ឃើញសិស្សរបស់ខ្លួនទទួលបានលទ្ធផលល្អក្នុងជីវិតរបស់ពួកគេទទួលខុសត្រូវបងប្អូនណាអត់ចោលទេគ្រឿងពាក្យថាទទួលខុសត្រូវមិនថាវិស័យណាទេបងប្អូនណាគឺគេត្រូវការទាំងអស់ពាក្យថាទទួលខុសត្រូវត្រូវមានទំនោរខុសត្រូវខ្ពស់លើវិជ្ជាជីវៈរបស់ខ្លួនត្រូវគោរពពេលវេលាត្រូវមានកិច្ចតែងការបង្រៀនមានសម្ភារៈឧបទេសបម្រើឲ្យការបង្រៀនដើម្បីទទួលបានលទ្ធផលល្អឆ្លើយតបទៅនឹងវត្ថុបំណងដែលបានកំណត់ទុកបងប្អូនជួបពាក្យសម្ភារៈឧបទេសសម្ភារៈឧបទេសគឺជាសម្ភារៈដែលគ្រូគាត់ផលិតមកដើម្បីបម្រើឲ្យសកម្មភាពបង្រៀនរបស់គាត់តើនេះបងប្អូនដូចជាបងប្អូនរៀនបង្រៀនសិស្សអំពីចំនួនពី1ដល់100អញ្ចឹងចង្កឹះស្លាបព្រាទុយោបំពង់ទុយោបំពង់ទុយោតូចៗហ្នឹងហើយដុំគ្រោះស្លឹកឈើដែលបងប្អូនយកមកធ្វើបម្រើឲ្យការបង្រៀននោះហើយគេឲ្យឈ្មោះសម្ភារៈឧបទេសនេះគ្រាន់ជាឧទាហរណ៍ទេបងប្អូនណានៅមានចំណុចច្រើនទៀតឥឡូវយើងមើលតកតងនឹងព្រំវិហារធម៌គ្រូល្អត្រូវមានព្រំវិហារធម៌ទាំង4ពោលគឺមានមេត្តាស្រឡាញ់រាប់អានទៅកាន់សិស្សករុណាអាណិតអាសូរសិស្សមុទិតាត្រេកអរនៅពេលដែលឃើញសិស្សរបស់ខ្លួនទទួលបានជោគជ័យនិងឧបេក្ខាតាំងចិត្តជាកណ្ដាលមិនតូតន់មិនលំអៀងមិនត្រជាក់សរចំពោះសិស្សនិងមនុស្សជាតិគ្រប់គ្នាបាទតាំងមាននិយាយទៅគឺថាព្រំវិហារធម៌គ្រូគឺថាអត់ប្រកាន់ចំពោះជនណាទេគឺមនុស្សជាតិជាទូទៅមិនថាសិស្សឬក៏សហគមន៍មនុស្សក្នុងសហគមន៍ឡើយ
បន្តទៀតបងប្អូនត្រូវមានឧត្តមគតិខ្ពស់ចំពោះជាតិមាតុភូមិគឺស្អប់ខ្ពើមអំពើពុករលួយការជិះជាន់ការកេងប្រវ័ញ្ចនិងមិនបំរើឲ្យបរទេសឈ្លានពានជាដាច់ខាតតទៀតបងប្អូនត្រូវមានធម៌អហិង្សាពោលគឺទាំងសំទោសពោលគឺទាំងកាយវិការនិងពាក្យសម្ដីត្រូវតែទន់ភ្លន់ពីរោះពិសារប៉ុន្តែមានភាពម៉ឺងម៉ាត់មកចត់ដាច់ខាតមិនត្រូវប្រើអំពើហិង្សាទៅលើសិស្សឡើយ បាទដោយសារនៃវាមិនពិបាកយល់លោកគ្រូសូមមិនពន្យល់ច្រើនទេចេះគោរពសិទ្ធិសេរីភាពរបស់មនុស្សនិងលទ្ធិវិជាធិបតេយ្យដោយមិនត្រូវប្រព្រឹត្តអំពើទាំងឡាយណាដែលប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់អ្នកដទៃឬប្រព្រឹត្តអំពើសាហាវខូចខើចំពោះអ្នកដទៃឡើយមួយវិញទៀតរាល់ការសម្រេចចិត្តត្រូវផ្អែកលើមតិភាគច្រើនជាធំមិនត្រូវ អត្តនោមតាមតែអារម្មណ៍របស់ខ្លួនឡើយណាគ្រូល្អគឺគាត់ត្រូវធ្វើរឿងអស់ហ្នឹងហើយបងប្អូនណាឥឡូវយើងបន្តមកទៀតមានមនសិការស្នេហាជាតិបាទគាត់គិតគូរពីជាតិមាតុភូមិណាមានមនសិការស្នេហាជាតិនិងប្រជាជនរបស់ខ្លួនពោលគឺត្រូវធ្វើទង្វើទាំងឡាយណាដែលញ៉ាំងជាប្រយោជន៍សម្រាប់ប្រជាជាតិ នឹងប្រជាជនដោយមិនត្រូវធ្វើនៅទង្វើទាំងឡាយណាដែលបំផ្លាញដល់ផលប្រយោជន៍ជាតិនិងប្រជាជននោះឡើយມັນពិបាកយល់ទេបងប្អូនណាគាត់ណាបងប្អូនយល់ទៅទន្ទិញហើយមើលជាគំនិតនៅពេលយើងជួបយើងឆ្លើយឲ្យបានល្អណាត្រូវគោរពច្បាប់សង្គមដោយមិនត្រូវប្រព្រឹត្តល្មើសនឹងច្បាប់សង្គមឡើយម្យ៉ាងទៀតមិនត្រូវបណ្តែតបណ្តោយខ្លួនឲ្យធ្លាក់ចូលក្នុងអំពើអបាយមុខ អបាយមុខមានស្រីស្រាលបែងភ្នាល់នឹងមិនត្រូវប្រើប្រាស់ឬជួញដូរគ្រឿងញៀនជាដាច់ខាតបើកាលណាយើងធ្វើរឿងអស់ហ្នឹងវាអស់គុណតម្លៃជាគ្រូហើយនៅពេលដែលយើងមកជួញដូរគ្រឿងញៀនមកប្រើប្រាស់គ្រឿងញៀនយើងអស់គុណតម្លៃជាគ្រូហើយណាបើរឿងស្រាអីនេះវាធម្មតាទេបងប្អូនក្នុងសង្គមយើងបច្ចុប្បន្នប៉ុន្តែក៏មកជ្រុលហួសហេតុណា បាទលោកគ្រូជួនពាក្យមួយឃ្លាគឺថាសម្ដីអ្នកមានតម្លៃឬអត់គឺអាស្រ័យលើសកម្មភាពរបស់អ្នកគឺចង់អប់រំយើងថាយើងជាមនុស្សមានតម្លៃតើតែកាយការប្រព្រឹត្តរបស់យើងវាដល់ជាទំនុកចិត្តឲ្យគេមកគ្រាន់តែយើងនិយាយគឺវាអត់មានអីដែលកំណត់ពីតម្លៃរបស់យើងទេប៉ុន្តែសកម្មភាពរបស់យើងគឺវាកំណត់ពីតម្លៃពិតប្រាកដរបស់យើងជាយ៉ាងណាបងប្អូន អរគុណបងប្អូនលោកគ្រូចែករំលែកប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូននឹងទទួលបាននៅចំណេះដឹងនិងតិចនិចក្នុងការឆ្លើយនៅសំណួរមួយនេះបានពីលោកគ្រូហើយសម្រាប់បងប្អូនដែលចង់ចុះឈ្មោះចូលរៀនបងប្អូនអាចរៀនជាមួយលោកគ្រូបានដើម្បីត្រៀមប្រឡងទទួលបានវិញ្ញាសាវិធីសាស្ត្រប្លែកៗអរគុណបងប្អូនជួបគ្នានៅវីដេអូក្រោយទៀត